have been reading for 2 hours ណា I have been reading for 2 hours មានន័យថាម៉េចខ្ញុំបាននឹងកំពុងអានសៀវភៅនឹងអស់រយៈពេល2ម៉ោងណា I've been reading for 2 hours ណាខ្ញុំបាននឹងកំពុងអានសៀវភៅនឹងអស់រយៈពេល2ម៉ោងដូច្នេះបងប្អូននឹងឃើញអំពីប្រភេទនៃពាក្យគឺ I ជា subject ហើយផ្លាស់ have មកហើយផ្លាស់ been មកផ្លាស់ verb ing reading នេះណា reading នឹង for អស់រយៈពេល2 hour គឺរយៈពេល2ម៉ោងណា I've been reading for 2 hours ខ្ញុំបាននឹងកំពុងអានសៀវភៅនឹងអស់រយៈពេល2ម៉ោងអូខេសួស្តីបងប្អូនប្រិយមិត្តអេរីនៅភាសាអង់គ្លេសបាទក្នុង clip វីដេអូនេះខ្ញុំយកមេរៀនដែលពាក់ព័ន្ធជាមួយនឹងការប្រើប្រាស់ present perfect continuous tense present perfect continuous tense នេះគឺជា tense មួយជាកាលមួយដែលនិយាយពាក់ព័ន្ធជាមួយនឹងសកម្មភាពដែលវាកំពុងកើតឡើងក្នុង present perfect ណាអញ្ចឹងប្រយោគ present perfect នេះបើយើងបកប្រែតាមពាក្យមានន័យថាប្រយោគបច្ចុប្បន្នកាលបរិបូរកំពុងបន្តណាហើយទម្រង់របស់វានេះគឺគ្រាន់តែខ្ញុំដាក់នៅក្នុងក្បាលវីដេអូខាងដើមហើយទម្រង់របស់វាមាន subject have has plus been plus verb ing plus object ចឹងទៅអញ្ចឹង it has been raining for 2 hours sorry អញ្ចឹង it has been raining for 2 hours ប្រែថាមេឃហ្នឹងគឺបាននឹងកំពុងភ្លៀងអស់រយៈ2ម៉ោងជាប់គ្នាណាមានន័យថាមេឃវាកំពុងភ្លៀងអានេះគេប្រើ present perfect continuous tense បាទបងប្អូនមកចូលខ្លឹមសារវាពេញតែម្ដងបាទអញ្ចឹង present perfect continuous ណា present perfect continuous ដូចខ្ញុំបញ្ជាក់ពីខាងដើមអញ្ចឹងកាលណាគេនិយាយពី present perfect continuous tense គេសំដៅទៅលើប្រយោគដែលពាក់ព័ន្ធជាមួយនឹងសកម្មភាពដែលកំពុងបន្តក្នុង present perfect ក្នុងបច្ចុប្បន្នកាលបរិបូរណ៍បងប្អូនដែលអត់បានរៀនវេយ្យាករណ៍ហ្នឹងឬក៏ប្រៀបធៀបជាមួយនឹងវេយ្យាករណ៍ខ្មែរវារៀងសាំញ៉ាំបន្តិចណាដោយសារភាសាខ្មែរយើងវាអត់សូវប្រើប្រយោគទាំងអស់នេះប៉ុន្តែក្នុងក្បួននៃភាសាអង់គ្លេសគឺគេមានក្នុងការប្រើប្រាស់របៀបប្រើ present perfect continuous tense ហ្នឹងបាទចឹងទី1គឺទម្រង់របស់វាមាន positive នេះគឺជាទម្រង់ស្របចឹងទម្រង់ស្របគឺ subject plus have ឬក៏ has plus been plus verb ing plus object ណាបងប្អូនបាទចឹង subject plus have ឬក៏ has plus been plus verb ing plus object បងប្អូនមកមើលឧទាហរណ៍ទាំងអស់គ្នាឧទាហរណ៍ថា the government has been cutting expenditure on tax ណា The government has been cutting expenditure on tax ណាមានន័យថារាជរដ្ឋាភិបាលណាបាននឹងកំពុងយើងប្រើបាននឹងកំពុងមានន័យថាសកម្មភាពវាអាចកើតឡើងអីតាំងពីអតីតកាលតាំងពីខែមុនឬក៏ឆ្នាំមុនប៉ុន្តែសកម្មភាពវាកំពុងតែបន្តមកដល់បច្ចុប្បន្នណាអញ្ចឹងរាជរដ្ឋាភិបាលបាននឹងកំពុងកាត់ណាកាត់នៅការចំណាយនៅលើពន្ធណាកាត់បន្ថយការចំណាយអញ្ចឹងពាក្យ expenditure ប្រែថាការចំណាយណាបងប្អូនបាទអញ្ចឹងបងប្អូនឃើញសកម្មភាពរបស់វាសកម្មភាពរបស់វាកើតឡើងពីអតីតកាលហើយវា progressive គឺវាបន្តរហូតហើយកំពុងកើតឡើងមកដល់បច្ចុប្បន្ននេះអញ្ចឹងបងប្អូនឃើញទម្រង់របស់វាគឺ the government ហ្នឹងគឺជា subjectហើយបន្ទាប់មក plus have ឬក៏ has ដោយសារតែ government ហ្នឹងជា subject ជា singular subject ដូច្នេះគឺគេប្រើ has ហើយបន្ទាប់មក been ណាប្រើ been ហើយ verb ing cutting c t i n g ហ្នឹងគឺ cutting ទីនេះហេតុអីបានយើង cutting ហ្នឹងមាន ability ដោយសារ c ស្រៈហើយនឹងព្យញ្ជនៈណាព្យញ្ជនៈស្រៈព្យញ្ជនៈអញ្ចឹងកាលណាព្យញ្ជនៈស្រៈព្យញ្ជនៈអញ្ចឹងគេ double consonant ទៅជា cutting expenditure ណាអញ្ចឹងរាជរដ្ឋាភិបាលបាននឹងកំពុងកាត់បន្ថយការចំណាយលើពន្ធបាទឧទាហរណ៍មួយទៀតណា he has been playing the tennis ណា he has been playing the tennis ណា he has been playing the tennis មានន័យថាគាត់នឹងគឺបាននឹងកំពុងលេងនៅប្រភេទ game tennis ណាលេង tennis លេង game tennis ណាអញ្ចឹងបងប្អូនឃើញ subject plus has មកហើយបន្ទាប់មក been នឹង play
ទៅជា playing has been playing សកម្មភាពរបស់វាគឺសំដៅទៅលើសកម្មភាពដែលកំពុងបន្តណាគាត់បាននឹងកំពុងលេងនៅ tennis គឺល្បែង tennis របស់គេហ្នឹងបាទតបមកទៀតបងប្អូនបាទ I have been reading for 2 hours ណា I have been reading for 2 hours មានន័យថាម៉េចខ្ញុំបាននឹងកំពុងអានសៀវភៅហ្នឹងអស់រយៈពេល2ម៉ោងណា I've been reading for 2 hours ណាខ្ញុំបាននឹងកំពុងអានសៀវភៅហ្នឹងអស់រយៈពេល2ម៉ោងដូច្នេះបងប្អូននឹងឃើញអំពីប្រភេទនៃពាក្យគឺ I ជា subject ហើយ plus have មកហើយ plus been មក plus verb ing reading នេះណា reading ហ្នឹង for អស់រយៈពេល2 hour គឺរយៈពេល2ម៉ោងណា I've been reading for 2 hours ខ្ញុំបាននឹងកំពុងអានសៀវភៅហ្នឹងអស់រយៈពេល2ម៉ោងបាទបន្តមកទៀតណា negative ណា negative ហ្នឹងគឺជាទម្រង់បដិសេធអញ្ចឹងទម្រង់បដិសេធគឺមាន subject plus have ឬក៏ has plus not ឬក៏ and ណាហើយ plus been plus verb ing plus object ទម្រង់បដិសេធនេះបើយើងប្រៀបជាមួយនឹងទម្រង់ស្រប positive គឺវាអត់សូវខុសគ្នាប៉ុន្មានទេគ្រាន់តែយើងថែម not ឬក៏ and ដែលជាទម្រង់បដិសេធនឹងមកហើយ plus been plus verb ing ហើយ plus object មកអញ្ចឹង subject plus have ឬក៏ has plus not ឬក៏ and ហើយ plus been plus verb ing plus object បាទឧទាហរណ៍ថា Tara hasn't been feeling well for 2 weeks ណា Tara hasn't been feeling well for 2 weeks ចឹងរយៈពេលសកម្មភាពនោះ2សប្តាហ៍ទី1រហូតដល់ចន្លោះរយៈពេលនោះហើយសកម្មភាពវាកំពុងបន្តដូច្នេះគឺគេប្រើ present perfect continuous tense ណាចឹងយើងប្រែថាម៉េចតារាហ្នឹងគឺណាមានអារម្មណ៍អត់សូវស្រួលឬក៏មានន័យថាគាត់អត់សូវស្រួលខ្លួន for 2 weeks គឺអស់រយៈពេល2សប្តាហ៍ហើយឡង2សប្តាហ៍គឺគាត់មានអារម្មណ៍អត់សូវស្រួលមកអាចជាអាការៈរោគអីមួយចឹងណាចឹងបងប្អូនឃើញតារាហ្នឹងគឺជា subject ណាហើយ hasn't ឬក៏ has not គឺជាទម្រង់បដិសេធហើយ plus been ហើយ feeling គឺ verb ing មក well ហ្នឹងគឺល្អ for 2 weeks អស់រយៈពេល2សប្តាហ៍តារាហ្នឹងគឺគាត់អត់សូវស្រួលខ្លួនអស់រយៈពេល2សប្តាហ៍ហើយបាទបន្តមកទៀត Tara hasn't been visiting us since March ណា Tara hasn't been visiting us since March តារាហ្នឹងគឺអត់បានមកសួរសុខទុក្ខយើងហ្នឹងតាំងតែពីខែ March តាំងតែពីខែមីនាម្លេះណាតារាហ្នឹងគឺគាត់ខានមិនបានមកសួរសុខទុក្ខយើងតាំងពីខែមីនាម្លេះចឹងបងប្អូនឃើញតារាគឺជា subject ហើយ hasn't plus has plus not ឬក៏ and មក plus hasn't ហើយ plus been ហើយ plus verb ing មកតារាហ្នឹងគឺអត់បានមកសួរសុខទុក្ខយើងហ្នឹងចាប់តាំងពីខែណាដែលគាត់អត់សួរសុខទុក្ខខែ March ខែមីនាអញ្ចឹងចាប់ពីម្លងពេលខែមីនាហ្នឹងមកដល់ពេលបច្ចុប្បន្ននេះគឺមានន័យថាគេប្រើប្រយោគ present perfect continuous tense ដើម្បីបញ្ជាក់អំពីសកម្មភាពវាដែលបានបន្តកើតឡើងពីចំណុចណាមួយអញ្ចឹងណាគេប្រើ present perfect continuous tense បាទមួយទៀត I have not been watching TV since 7 p.m. ណា I have not been watching TV since 7 p.m. ខ្ញុំនឹងអត់បានមើលទូរទស្សន៍នោះចាប់តាំងពីម៉ោង7ម៉េះណាម៉ោង7នោះណាធ្វើឲ្យទូរទស្សន៍ខូចទូរទស្សន៍បែកខ្ញុំអត់ដឹងរឿងព្រោះខ្ញុំមិនបានមើលរឿងហ្នឹងមិនបានមើលទូរទស្សន៍នោះតាំងពីម៉ោង7ម៉េះអាម៉ោង10ហើយវាមានរឿងហេតុអីយើងអត់ដឹងណាអញ្ចឹងមានន័យចឹងណា have not been watching TV since 7 p.m. បាទមួយទៀតគឺការប្រើប្រាស់ present perfect continuous tense នៅក្នុងទម្រង់សំណួរអញ្ចឹងកាលណាប្រើប្រាស់ present perfect continuous tense នៅក្នុងប្រយោគទម្រង់សំណួរគឺយើងយក have ឬក៏ has plus subject ហើយ plus been plus verb ing plus object ហើយ plus question mark មកណាកាលណាបងប្អូនប្រើជាមួយនឹងប្រយោគ question ឬក៏ប្រយោគសំណួរគឺបងប្អូនគ្រាន់តែយក have ឬក៏ has ហើយ plus subject plus been plus verb ing បន្
តមកផ្លាស់ object ផ្លាស់ question mark ផ្លាស់ object នេះខ្ញុំតែងតែប្រាប់បងប្អូនជារឿយៗថានៅពេលដែលកិរិយាសព្ទណាដែលត្រូវការបត់កម្មណាជា transitive verb គឺយើងត្រូវការដាក់ object ប៉ុន្តែសម្រាប់កិរិយាសព្ទណាដែលអត់ត្រូវការបត់កម្មយើងអត់ចាំបាច់ដាក់ object នឹងទេបាទឧទាហរណ៍ថា How long have you been using a motorbike ណា How long have you been using motorbike ណា motorbike មានន័យថាម៉េចតើរយៈពេលប៉ុន្មានដែលឯងបាននឹងកំពុងប្រើប្រាស់ motorbike ណាប្រើប្រាស់អញ្ចឹងគេសួររយៈពេលប៉ុន្មានហើយបន្ទាប់មកគឺនេះប្រយោគសំណួរគឺបងប្អូនយក have នេះដូចមើលតម្រងមកវាគឺយក have ឬក៏ has ដាក់ពីមុខ subject មកបាទអញ្ចឹងគេយក have មកពីមុខមកហើយបន្ទាប់មក been ហើយ using verb ing ធម្មតា motorbike គឺ motorbike ហ្នឹងបាទអញ្ចឹង how long have you been using a motorbike តើរយៈពេលយូរប៉ុណ្ណាដែលឯងបាននឹងកំពុងប្រើប្រាស់ motorbike ហ្នឹងបាទម៉ូតូហ្នឹងបាទមួយទៀត have you been seeing her have you been seeing her បាទ have you been seeing her ប្រែថាម៉េចតើឯងបាននឹងកំពុងជួបនាងអីណាតាំងពីបែកគ្នាមកបាននឹងកំពុងជួបនាងអត់តាំងពីចាប់ពីពេលរយៈពេលបែកគ្នាមកណាបាទអូខេឥឡូវបងប្អូនមករៀនអំពីរបៀបក្នុងការប្រើប្រាស់ម្ដងណាការប្រើប្រាស់ខាងដើមនិយាយអំពីទម្រង់ហើយនឹងពាក់ព័ន្ធជាមួយនឹងឧទាហរណ៍ចំណុចបន្ទាប់មកទៀតនេះនិយាយពីការប្រើប្រាស់ណាគេប្រើប្រាស់យ៉ាងម៉េចណា when we talk about the actions that began in the past and continue to the present ណា when we talk about the actions that began in the past and continue to the present យើងប្រើប្រាស់ present perfect continuous ហ្នឹងនៅពេលដែលយើងនិយាយអំពីសកម្មភាពដែលវាបានចាប់ផ្ដើមណានៅក្នុងអតីតកាលហើយបន្តមកដល់បច្ចុប្បន្នអញ្ចឹងសកម្មភាពដែលវាបានចាប់ផ្ដើមណានៅក្នុងអតីតកាលហើយវាបន្តមកដល់បច្ចុប្បន្នហ្នឹងគឺយើងប្រើ present perfect continuous tense ណាឧទាហរណ៍ថា he has been living here for 5 years ណា he has been living here for 5 years ណាឃើញវាចាប់ផ្ដើមពី5ឆ្នាំមុនគឺជាសកម្មភាពមួយដែលគាត់បានចាប់ផ្ដើមណាសកម្មភាពហើយបន្តមកដល់បច្ចុប្បន្ននេះគាត់អត់ទាន់ឈប់នៅគាត់នៅតែស្នាក់នៅណាគាត់នៅតែនៅទីហ្នឹងណាអញ្ចឹង he has been living here for 5 years បាទបន្តមកទៀតណាបាទចំណុចទី2ហ្នឹងគឺ when we talk about the actions that began in the past and have just stopped ណា when we talk about the actions that began in the past and have just stopped ចំណុចទី2ហ្នឹងគឺយើងប្រើប្រាស់ present perfect continuous tense នៅពេលដែលយើងនិយាយអំពីសកម្មភាពដែលវាបានចាប់ផ្ដើមក្នុងអតីតកាលហើយវាទៅតែបញ្ចប់ have just stopped ទៅតែបញ្ចប់អញ្ចឹងក្នុងករណីហ្នឹងគឺយើងប្រើ present perfect continuous tense ណាបាទឧទាហរណ៍ថា I'm tired because I've been running ណា I'm tired because I've been running អូខ្ញុំមានអារម្មណ៍ថាអស់កម្លាំងមែនតើណាដោយសារតែខ្ញុំបាននឹងកំពុងរត់ឃើញសកម្មភាពរបស់វាមិនគឺសកម្មភាពរបស់វាទៅតែបញ្ចប់យ៉ាងម៉េចគឺដោយសារហត់ពេកទៅវាអស់កម្លាំងណាដោយសារតែរត់ទៅអស់កម្លាំងណាអញ្ចឹងបានគេប្រើប្រាស់ present perfect continuous អញ្ចឹងរបៀបក្នុងការសិក្សានៅប្រយោគ present perfect continuous tense មានប្រមាណប៉ុណ្ណឹងហើយសង្ឃឹមថាបានជាប្រយោជន៍សម្រាប់បងប្អូនអ្នកសិក្សានៅភាសាអង់គ្លេសហើយអូខេបាយបាយហើយកុំភ្លេចជួយ like ជួយ subscribe channel YouTube របស់ខ្ញុំបាទផងដើម្បីទទួលបាននៅមេរៀនថ្មីជាប្រចាំថ្ងៃបាទបាយបាយជួបគ្នានៅវីដេអូក្រោយទៀតបាយបាយបាទ